និស្សិតមកភាពនឹងលើកយកអំពីរលកនៃជីវិតធម្មតាមនុស្សយើងតែងតែជួបនៅសោកតក់ការនិន្ទាអញ្ចឹងយ៉ាងណាមើលជីវិតយើងប្រៀបបីដូចជារលកអញ្ចឹងញោមតែងតែវាយមកតាមផ្ទុបច្រាំងគឺរលកសមុទ្រហ្នឹងយ៉ាងណាជីវិតយើងដែលរស់នៅសពថ្ងៃហ្នឹងវាតែងតែជួបរឿងជាច្រើនពេលខ្លះក៏ជួបរឿងសោកទៅពេលខ្លះក៏ជួបរឿងទុក្ខទៅតែណាมันអាចបានតាមបំណងប្រាថ្នារបស់យើងថាខ្ញុំត្រូវតែសុខរហូតថាអត់ជួបទុក្ខទេគឺជីវិតរបស់យើងនោះតែងតែជួបនៅសេចក្តីសុខហើយនឹងទុក្ខបើថាយើងរស់ស៊ីក៏ដោយយើងមិនមែនចេះតែចំណេញរហូតទេយើងតែងតែមានការខាតឬក៏តែងតែមានចំណេញអញ្ចឹងអ្វីៗនៅក្នុងដំណើរជីវិតរបស់យើងនឹងយើងតែងតែជួបសុខជួបទុក្ខរឿងខាតរឿងចំណេញរឿងបាត់បង់រឿងកើតទុក្ខរឿងគេចំណែនគ្នានេះរឿងគេបៀតបៀនពីចេះមួយចុះពីរតែណាអញ្ចឹងដំណើរជីវិតរបស់យើងនឹងប្រៀបបីដូចជារលកសមុទ្រអញ្ចឹងយល់នឹងគឺវាយបក់បោកអញ្ចឹងទៅគឺថាយើងតែងតែជួបនៅភាពទាំងអស់ហ្នឹងគឺសោកតក់និន្ទាទាំងអស់ហ្នឹងហើយនិន្ទាក៏មានការសរសើរអញ្ចឹងជីវិតយើងនឹងប្រៀបបីដូចជារលកសមុទ្រអញ្ចឹងយើងត្រូវតែហ្វឹកហាត់អប់រំនៅក្នុងជីវិតហ្នឹងកុំឲ្យវាញាប់ញ័រកុំឲ្យវាកើតរឿងអីមកចេះតែកើតទុកមិនសោកចិត្តថាខ្ញុំនឹងជួបតែរឿងកើតទុកมันสอกสอกហេតុអីបានជួបរឿងការតុងអញ្ចឹងយើងត្រូវដឹងថានឹងគឺជារលកនៃជីវិតគឺជាដំណើរនៃការញាប់ញ័រអញ្ចឹងយើងមិនអាចតាមប្រាថ្នារបស់យើងបានឡើយដូច្នេះមកជាសូមលើកយកមកប៉ុណ្ណឹងថាដំណើរជីវិតយើងប្រៀបបីដូចជារលកទឹកសមុទ្រនេះឯងក៏សូមអនុមោទនា